បងនឹកស្មានមែនថាកម្ពុជា support បងដល់ប៉ុណ្ណឹងតម្លៃមួយហ្នឹងគឺតម្លៃបងគិតថាតម្លៃហ្នឹងបងចូលរួមខាតហើយ បាទ ហើយកម្ពុជាក៏គាត់បើកឲ្យបងធ្វើដែរ បាទគឺយើងក៏តែរួបរួមគ្នាបងហើយដូចខ្ញុំផ្ទាល់ហ្នឹងគឺបានមកដល់ប្រហែលមកចាប់ផ្ដើមកាន់ការងារហ្នឹងបាន5ខែហើយបងអញ្ចឹងខ្ញុំធ្វើម៉េចខ្ញុំវិស័យ business ហ្នឹងមែនតែខ្ញុំចង់ជួយមនុស្សធម៌ដែរហើយខ្ញុំឃើញបងមានកំណត់ដូចខ្ញុំអញ្ចឹងខ្ញុំថាអូខ្ញុំត្រូវធ្វើហើយបងប្រាប់គាត់ត្រូវធ្វើហ្មងហើយធ្វើម៉េចយើងមានយើងជួយគ្នាបងយើងខ្មែរដូចគ្នាហើយតែម្សិលមិញហ្នឹងខ្ញុំទៅមកពីខេត្តដែរណាខ្ញុំទៅដល់បវលដើម្បីចែកទឹកខ្ញុំយកទៅជាង3000កេសទៅចែកហើយអង្គទៀតហើយថ្ងៃស្អែកនេះខ្ញុំទៅទៀតស្អែកខ្ញុំទៅមួយប៉ាមួយម៉ាក់ដើម្បីយកអំណោយទៅដល់ឧត្តមមានជ័យបន្ថែមទៀត ទៅទីមានជ័យ ទីមានជ័យហ្នឹង ព្រះ លេខព្រះហ្នឹងហើយ អត់មានអ្នកទៅខាងហ្នឹងបង បាទថ្ងៃនេះនេះឡានទី2ឯងបងស្រីនេះឡានទីទីម៉ាន ទីម៉ានហើយបង បើបីតាមជួបានមួយហ្នឹងដែរ ចាំចូលបានមួយហ៎ អូសល់ នៅ 3 បីឡានទៀត okay បាទ បីឡានទៀតបងដែរ តោះឥឡូវយើងថតប្លង់ណាប្លង់ណាល្អណាយកប្លង់ណាហើយយើង